បាទសួស្តីបងប្អូនអរគ្នាថ្ងៃនេះសូមស្វាគមន៍បងប្អូនអរគ្នាមកកាន់ Channel YTTip and Knowledge ទាំងអស់គ្នាហើយថ្ងៃនេះផងដែរខ្ញុំនឹងធ្វើវីដេអូមួយទាក់ទងនឹងការខូច account ប៉ុន្តែមុននឹងចូលទៅដល់ការកលលឿននៃការខូច account មួយចំនួនរបស់បងប្អូនយើងឬក៏មូលហេតុសំដៅយើងប្រើពាក្យថាមូលហេតុដែលនាំឲ្យខូច account របស់បងប្អូននោះយើងចូលមកមើល account មួយដែលខ្ញុំចូលទៅមើល channel របស់គាត់មុនដំបូងមានន័យថា channel ហ្នឹងវាខ្ញុំធ្លាប់សាប់គាត់ក្រោយមកខ្ញុំចុចទៅមើលឃើញថា channel របស់គាត់បានខូចហើយខូចហ្នឹង YouTube បានដាក់អសរក្រហមចេញមកចេញអសរក្រហមនេះបងប្អូនមើលគឺបានបង្ហាញថា account ហ្នឹងត្រូវបានគេលុបហើយដោយសារថា multiple មានន័យថា account ហ្នឹងអាចថាគាត់មាន account 2បាទមាន account 2ឬក៏គាត់មួយទៀតគាត់យក account ហ្នឹងវាជួយមើលគ្នាអញ្ចឹងជាដើមក៏វាជាក្នុងនៃ multiple ដែរ severe violation of YouTube policy against spam a spam នេះមិនមែនសំដៅទៅលើតែ message ដែលបងប្អូន comment ហើយវា spam នោះទេនៅក្នុងនេះគឺសំដៅទៅលើមានន័យថាជា mail ខ្លះយើងបង្កើតមកដើម្បីមើលវីដេអូខ្លួនឯងហើយយើងមើលនៅក្នុង internet តែមួយក៏វាចូលនៅក្នុង spam ដែរបងប្អូនបាទហើយមួយទៀត deceptive practice កន្លែងនេះគឺវីដេអូដែលយើងធ្វើមកមានន័យថាយើងធ្វើដើម្បីទាក់ទាញគេប៉ុន្តែការធ្វើហ្នឹងវាគ្រាន់តែជាការសំដែងទេវាមិនមែនជារឿងពិតឧទាហរណ៍ថាយើងធ្វើវីដេអូខ្លះជាលក្ខណៈ primitive ប៉ុន្តែដើម្បីទាក់ទាញអ្នកមើលប៉ុន្តែវីដេអូហ្នឹងដល់ពេលគេចូលមកមើលហើយអ្នកទាំងអស់នោះគេថា fake ព្រោះគាត់យល់ថាអ្នកដែលធ្វើវីដេអូហ្នឹងវាមិនមែនជាបងប្អូនដែលជាជនជាតិភាគតិចពិតប្រាកដតែយើងធ្វើដូចជាជនជាតិភាគតិចអញ្ចឹងអាលក្ខណៈខ្លះគេមើលមកគេយល់ថាយើងធ្វើខ្លាញ់មិនឡំដើម្បីគេចូលចិត្តឲ្យគេចូលមកមើលអីអញ្ចឹងអាហ្នឹងគេហៅថា deceptive practiceបាទគឺមានន័យថាការអនុវត្តរបស់យើងឬការធ្វើវីដេអូរបស់យើងលក្ខណៈបោកបញ្ឆោតគេបាទបន្ទាប់មកទៀត misleading content or other term of service មានន័យថាអាមេតិការបស់យើងខុសឆ្គងទៅនឹងវីដេអូរបស់យើងបាទនៅក្នុងវីដេអូមួយនេះដែល YouTube បិទគឺវាមានបាទវាមានការរំលោភទៅលើគោលការណ៍របស់ YouTube ជាច្រើនបាទក្នុងវីដេអូឥឡូវយើងអានេះគ្រាន់តែបង្ហាញបងប្អូនមួយវីដេអូនោះទេប៉ុន្តែខ្ញុំបានសង្កេតឃើញពីបញ្ហាជាច្រើនដែល YouTube បានបិទនៅ Channel របស់បងប្អូនឥឡូវយើងបិទអានេះយើងទៅមើលគោលការណ៍ដែលខ្ញុំបានសរសេរទុកបាទនេះការខូច account YouTube ឬ Channel YouTube នេះ account បាទ YouTube គេអាចបិទ account យើងចោលគឺខូច account YouTube របស់យើងហ្នឹងគឺដោយសារតែបញ្ហាមួយចំនួនដែលខ្ញុំបានកត់សម្គាល់ហើយខ្ញុំបានណូតវាដាក់នៅក្នុងនេះបាទទី1បងប្អូនមួយចំនួនគាត់រកស៊ីតាម YouTube គាត់អត់ដឹងថាតើ YouTube នឹងគេមានគោលការណ៍អីខ្លះបាទមានគោលការណ៍អីខ្លះដែលសម្រាប់ឲ្យយើងនឹងឯងធ្វើឬក៏យើងគោរពទៅតាមគោលការណ៍របស់គេបាទអញ្ចឹងបងប្អូនមួយចំនួនគាត់ដាក់អាវីដេអូខ្លះទៅសម្រាប់ស្អាតសត្វបើនិយាយទៅមិនមែនព្រមតែសត្វធំធំទេសត្វតូចតូចកង្កែបឬហោត្រីពេលខ្លះបើឃើញយើងសម្លាប់អញ្ចឹងក៏ YouTube បិទ account យើងចោលដែរបាទបងប្អូនមួយចំនួនយល់ថាការចូលមកធ្វើការចូលមករកលុយជាមួយនឹង YouTube គាត់ថាបើគាត់ចេះអញ្ចឹងគឺពិបាកការពិតការមិនចេះក៏វាមិនអីដែរប៉ុន្តែសំខាន់បំផុតនៅពេលដែលយើងចូលមករកលុយជាមួយនឹង YouTube យើងត្រូវតែមើលវីដេអូរបស់គេឲ្យបានច្រើនយើងមើលទៅវីដេអូជាពិសេសវីដេអូទាក់ទងជាមួយនឹងគោលការណ៍ YouTube អីផ្សេងផ្សេងអញ្ចឹងដើម្បីយើងបង្កើនចំណេះដឹងបាទដល់ពេលយើងអត់ចេះហើយយើងមករៀនតែរបៀបធ្វើតែយើងអត់បានដឹងអំពីគោលការណ៍អត់ដឹងពីច្បាប់របស់គេយើងធ្វើទៅវាខុសឆ្គងនឹងច្បាប់ចឹងសំខាន់បំផុតធ្វើអ្វីមួយយើងត្រូវតែដឹងអំពីគោលការណ៍របស់គេ policy របស់វាបើគេអញ្ចឹងដើម្បីឲ្យបងប្អូនធ្វើវីដេអូមួយឬក៏ធ្វើ channel មួយបានល្អបងប្អូនត្រូវសិក្សាអំពីគោលការណ៍ YouTube ហើយយើង subscribe ទៅ channel
បងប្អូនមួយចំនួនដែលគាត់និយាយអំពីគន្លឹះ YouTube ល្អៗពួកបងប្អូនមួយចំនួនគាត់គាត់មាន YouTube ដែរប៉ុន្តែការធ្វើទៅតាមការយល់ឃើញរបស់គាត់តែគាត់មិនបានសិក្សាអំពីគោលការណ៍ YouTube ទេបាទឧទាហរណ៍ថាដាក់វីដេអូសរសេរអក្សរខ្មែរបានចំណូលច្រើនសេអង់គ្លេសមិនបានអីចឹងប៉ុន្តែវាអាចដែរអាចត្រង់ថាពេលយើងដាក់អង់គ្លេសទៅគឺបរទេសអាចបានមើលច្រើនអញ្ចឹងវាអាចទាក់ទាញចំណូលបានច្រើនប៉ុន្តែវាមិនមែនដោយសារអក្សរខ្មែរឬអក្សរអង់គ្លេសទាំងអស់ទេដែលនាំឲ្យបានចំណូលច្រើនចំណូលតិចនោះវាដោយសារតែអ្នកមើលទេបាទអ្នកមើលមកពីក្រៅអញ្ចឹងទៅវាបានចំណូលច្រើនទៅពេលខ្លះជនជាតិមួយចំនួនគេមើលវីដេអូយើងដើម្បីអីគេដើម្បីបង្កើនចំណេះដឹងពួកគេប៉ុន្តែទោះបីជាគាត់ស្ដាប់បានប៉ុន្តែគាត់ឃើញយើងធ្វើអញ្ចឹងធ្វើអញ្ចឹងទៅគាត់អនុវត្តតាមបាទអញ្ចឹងគាត់អនុវត្តតាមអញ្ចឹងគាត់មើលវាទៅបាទមើលវាតាមសកម្មភាពនៃការអនុវត្តយើងបាទហើយបាទឥឡូវនេះយើងត្រឡប់មកចូលមកវីដេអូរបស់យើងវិញគឺទី1បងប្អូនអាតេតងក្នុងវីដេអូសម្រាប់សាស្ត្រសម្រាប់ត្រីក៏ដោយស្អីក៏ដោយគឺយើងត្រូវហាមដាច់ខាតបើបងប្អូនធ្វើ primitive អាកន្លែងដែលត្រូវត្រីសត្វអីរស់អញ្ចឹងបងប្អូនអាចបិទវាចោលហើយយើងឃើញតែសកម្មភាពអាំងអីធម្មតាបានហើយទី2ទាក់ទងនឹងវីដេអូហង្សាវាយគ្នាវាយតបអីជាដើមវាក៏ YouTube អាចនឹងបិទវីដេអូរបស់យើងថាមិនអាចទេវីដេអូ YouTube បិទវីដេអូនឹងចោលបាទព្រោះមានការហិង្សាបង្កនៅក្នុងសង្គមអីយើងថតមកបើសិនជាវីដេអូលក្ខណៈអប់រំបង្ហាញអំពីអំពើហិង្សាអប់រំអីតិចតួចភាគច្រើនអត់សូវអីម៉ានទេបាទទី3គឺវីដេអូដែលស៊ីស៊ីជ្រុលពេកបាទពីខ្លះវីដេអូខ្លះដែលយើងដាក់មកសិតទៅរូបស៊ីស៊ីវាធ្វើឲ្យប៉ះពាល់ទៅអារម្មណ៍អ្នកមើលក្នុងនោះគឺមានក្មេងមានអីជាច្រើនអញ្ចឹង YouTube ក៏YouTube នឹងបិទនៅនឹងដែរព្រោះយើងដាក់វីដេអូស៊ីស៊ីជ្រុលពេកបាទវាធ្វើឲ្យប៉ះអារម្មណ៍ទៅដល់អ្នកទស្សនាមួយចំនួនដែលក្នុងនោះមានក្មេងៗជាច្រើនដែរអញ្ចឹង YouTube បានគិតដល់ការអប់រំនឹងដែរមួយវិញទៀតបងប្អូនមើលចំណុចទី4នេះគឺបង្កើត account 2អញ្ចឹងបងប្អូនមួយចំនួនដែលបងប្អូនបានបង្កើត account YouTube ហើយគាត់អត់បានដឹងថាតើត្រូវបងកើត account នឹងមានប្រមាណក្នុងមនុស្សម្នាក់ក៏ប្រទៅមនុស្សម្នាក់ត្រូវមាន account តែមួយតែប៉ុណ្ណោះអញ្ចឹងពេលដែលបងប្អូនបង្កើត account មួយទៀតអានឹងគេមានវិធីសាស្ត្រផ្សេងទៀតតែបើយើងយកមក log ចូលក្នុង computer តែមួយអីអញ្ចឹងវាអាចនឹងមានបញ្ហាបាទតែអ្នកផ្សេងទៀតដែលគេចេះមានរបៀបដែលត្រូវធ្វើកុំឲ្យ YouTube ចាប់បានអានឹងគេរឿងរបស់គេមួយផ្សេងទៀតហើយគេដាក់ឈ្មោះគេមិនដាក់ឈ្មោះរបស់គាត់ទេដាក់ឈ្មោះបងប្អូនអីចឹងមកអាហ្នឹងវាជារឿងមួយដែលគាត់រកលុយជាមួយ YouTube ដែរប៉ុន្តែគាត់ចេះអាហ្នឹងតែបើយើងអត់ចេះយើងកើត account 2ម្នាក់ឯង YouTube បាត់ចោលដែរបាទតែក្នុង account 1យើងអាចបង្កើត channel វា brand channel បាន2 3ឬក៏4 10អីចឹងស្រេចលើបងប្អូនតាមតែការចង់ធ្វើបងប្អូនប៉ុន្តែយើងជាទូទៅយើងធ្វើតែ2 channel ហ្នឹងយើងគ្រប់គ្រងមិនបានហ្មងបាទនេះសម្រាប់បងប្អូនមួយចំនួនគាត់ខូច account ដោយសារតែគាត់មិនបានដឹងអំពីការបង្កើត account ទៅ YouTube អនុញ្ញាតឲ្យយើងក្នុងម្នាក់ហ្នឹងមាន account ប្រមាណវាជាការខុសឆ្គងមួយដែរបាទហើយមួយវិញទៀតមេតិកាខុសឆ្គងទៅនឹងវីដេអូដូចដែលខ្ញុំបង្ហាញបងប្អូនពីខាងដើមមិញអញ្ចឹងវីដេអូខាងដើមមិញសំទុះខ្ញុំ screenshot ឲ្យបងប្អូនមើលខាងដើមមិញឃើញថាបងប្អូននៃខូច channel YouTube នោះដោយសារតែគាត់ប្រព្រឹត្តខុសគោលការណ៍របស់ YouTube ពេលខ្លះមេតិកាផ្សេងញ៉ៃអញ្ចឹងទៅបាទវាខុសទៅនឹងឯគោលការណ៍របស់ YouTube មួយទៀតវាខុសទៅនឹងវីដេអូរបស់យើងបាទយើងដាក់វាចំណងជើងចេះយើងទៅណាវីដេអូទៅផ្សេងទៅដើម្បីទាក់ទាញអ្នកមើលបាទវាសុទ្ធតែរឿងខុសឆ្គងជាមួយនឹងគោលការណ៍របស់ YouTube យើងបោកបញ្ឆោតគេដែលយើងដោយអសរក្រហមខាងដើមដែលខ្ញុំបង្ហាញមិញ YouTube ដាក់ថា deceptive practice ណានឹងវីដេអូនេះគឺបោកបញ្ឆោតគេវីដេអូបោកបញ្ឆោតគេគឺ YouTube បិទចោលដែរបាទដល់ចុងក្រោយបងប្អូនមើលកន្លែងនេះវីដេអូគេចង់និយាយថាបងប្អូនដែលបង្កើត YouTube ថ្មីថ្មីអីជាដើមគេច្រើនគាត់ចូលវីដេអូគេចង់កែ remake ធ្វើស្អីជាដើមអញ្ចឹងពេលដែលយើងកែវាអញ្ចឹងវាធ្វើឲ្យ YouTube
យោថាយើងនឹងមិនយកអាវីដេអូ original របស់ខ្លួនឯងហើយយើងវីដេអូរបស់យើងគឺច្រើនគឺយើងយកវីដេអូគេមកធ្វើបាទពេលដែលយើងយកវីដេអូគេមកធ្វើហ្នឹង YouTube អត់បើក monetize ឲ្យបាទវាបើក monetize ឲ្យឬក៏បើមិនជាយើងបើក monetize បានហើយតែយើងយកវីដេអូគេមកដាក់ក្រោយមក YouTube នឹងបិទ monetize វិញឬក៏បិទអឺ adពាណិជ្ជកម្មអីចឹងមកជាដើមយើងរលុយមិនបានទៀតបាទអាហ្នឹងមានន័យថាយើងយកវីដេអូគេហើយមួយទៀតវីដេអូខ្លះឧទាហរណ៍ថាបងប្អូនថតពីទូរទស្សន៍ឬអីជាដើមយើងយកមកដាក់នៅក្នុងហ្នឹងប៉ុន្តែបើសិនជានៅក្នុងប៉ុស្តិ៍ទូរទស្សន៍ហ្នឹងគេមាន channel មួយរបស់គេដែរបាទអញ្ចឹងគេនឹង claim យើងបាទគេប្តឹងទៅ YouTube ឲ្យបិទវីដេអូយើងចោលអាហ្នឹងក៏មានបញ្ហាដែរមួយទៀតបើសិនជាគេអត់ដឹងបាត់ទេប៉ុន្តែនៅក្នុងវីដេអូតាមទូរទស្សន៍ហ្នឹងមានបងប្អូនថតច្រើនដល់ពេលថតទៅអ្នកដែលដាក់មុនអន្តភាពជាងគេអញ្ចឹងអ្នកដែលដាក់ក្រោយក្រោយនឹងឯងវីដេអូទី1អញ្ចឹង YouTube នឹងបិទបាទនៅតែអ្នកដាក់មុនទេបាទអញ្ចឹងគឺវីដេអូមួយចំនួនបើសិនជាយើងយករបស់គេមកដាក់គេចឹងវាប្រឈមមុខជាមួយនឹងអាការបិទរបស់ YouTube បាទអញ្ចឹងដើម្បីឲ្យយើង account របស់យើងឋិតថេរនៅបានយូរគឺយើងត្រូវតែធ្វើវីដេអូជាលក្ខណៈ original បាទវីដេអូដោយខ្លួនឯងមិនតែទោះបីមិនក្រោយបងប្អូនដែលយកវីដេអូយើងថតតាមទូរទស្សន៍ថតអីអញ្ចឹងយើងបានដែរយើងអាចបានមួយរយៈអីណាមួយនៅពេលដែល YouTube ចាប់ដើមសើរើអីឡើងវិញអីអញ្ចឹងត្រូវនេះទៅបិទចោលទៅបាទបានមករយៈអញ្ចឹងដែរពួកមនុស្សក៏ប៉ុន្តែវាមានអ្នករុស្ស៊ីវាមាន3ប្រភេទទៀតណាប៉ុន្តែខ្ញុំអត់ទាន់លើកបង្ហាញបងប្អូននេះនៅក្នុងនោះអ្នកខ្លះគាត់ធ្វើធំមិនឲ្យបានសិនណាបាទគឺមានន័យថាវីដេអូហ្នឹងគឺដើម្បីឲ្យយើង channel របស់យើងមានការឋិតថេរនៅយូរអង្វែងបងប្អូនត្រូវមើលគោលការណ៍របស់ YouTube ហើយនេះគឺប្រមាណចំណុចនេះខ្ញុំលើកមកអត់ទាន់អស់ទេប៉ុន្តែគ្រាន់តែលើកមកដើម្បីបង្ហាញបងប្អូនដោយខ្ញុំបានសង្កេតឃើញថាការបិទ channel YouTube មួយចំនួនមួយរយៈកន្លងមកនេះឃើញថាបញ្ហាហ្នឹងវាកើតឡើងប្រមាណចំណុចនេះដែលខ្ញុំបានធ្លាប់ជួបប្រទេសទើបខ្ញុំធ្វើវីដេអូនេះដើម្បីបង្ហាញបងប្អូនទាំងអស់គ្នាបាទហើយយើងអាចគិតឬក៏យើងអាចជៀសវាងបានបងប្អូនអាចជៀសវាងវាទៅដើម្បីកុំឲ្យយើងខូច channel account យើងបន្តទៅទៀតហើយសូមបញ្ជាក់ផងដែរថាបងប្អូនមួយចំនួនដែលអត់ចេះឧទាហរណ៍ថាបងប្អូនមួយខាងគាត់អត់ចេះរស់ស៊ីតាម YouTube គាត់មិនដឹងធ្វើម៉េចទេចង់រស់ស៊ីនេះដែរបាទអត់ចេះយើងមករៀនទៅយើងអាចនឹងចេះប៉ុន្តែពេលដែលយើងរៀនចេះធ្វើវីដេអូមិនមែនមានន័យថាយើងបានចេះគ្រប់នឹងទេយើងត្រូវតែមើលវីដេអូណាតាកទួងជាមួយដែលគេបង្រៀនពីគ្រូ YouTube វីដេអូណាដែលគេបង្រៀននឹងបងប្អូនឬក៏បង្ហាញបងប្អូនតាកទួងជាមួយនឹងចំណុចល្អៗរបស់ YouTube ចំណុចពិសេសជាងគេគឺដែលចំណុចដែលយើងគូជីវៀងដែលធ្វើឲ្យខូចដល់ account របស់យើងដូចជាខ្ញុំបង្ហាញប្រមាណចំណុចនេះជាដើមអញ្ចឹងនឹងអាហ្នឹងវាជួយឲ្យយើងជៀសផុតអំពីការខូច account របស់ពួកយើងបាទអញ្ចឹងវីដេអូរបស់ខ្ញុំថ្ងៃនេះមានតែប៉ុណ្ណេះទេសង្ឃឹមថាបងប្អូនទាំងគ្នាបាទអាចចូលពី concept ខ្លីៗរបស់ខ្ញុំប៉ុណ្ណេះហើយបាទសូមអរគុណ